ហើយមានការរំខានដោយចាក់ធុងបាសលឺលឺពេលសមាជិកទៅដល់បែរជាអួតខ្លួនឯងថាជាថ្នាក់លើនិងមានខ្សែធំណាស់រិទ្ធជាធានីភ្នំពេញសមាជិកនគរបាលខណ្ឌសែនសុខបានខាត់ខ្លួនមនុស្សប្រុសស្រីចំនួន5នាក់បញ្ជូនទៅកាន់ប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ភ្នំពេញថ្មីទាំងកណ្ដាលត្រីបន្តពីផឹកស៊ីចាក់ធុងបាសបង្កសម្លេងរំខានដល់អ្នកជិតខាងហើយ មុនពេលខាត់ខ្លួននោះគឺនគរបាលបានចោទប្រមណែនាំបែកជាស្ដីបន្ទោសសមាជិកនិងអួតខ្លួនឯងថាជាថ្នាក់លើនិងមានខ្សែធំធំណាស់ទើបត្រូវបានខាត់ខ្លួនបន្តែម្ដងបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 1:20 រំលងអាធ្រាត្រឈានចូលថ្ងៃទី 28 ខែកញ្ញាឆ្នាំ2023នៅត្រង់ចំណុចក្បែរផ្សារក្រមួនតាមបណ្ដោយផ្លូវ 1,200 ប្រាប់ឲ្យដឹងថាមុននឹងឈានទៅដល់ការកាត់ខ្លួនក្រុមអ្នកផឹកស៊ីទាំងនោះគឺប្រជាពលរដ្ឋបានទូរស័ព្ទរាយការណ៍មកថាមានមនុស្សមួយក្រុមបានជួបជុំផឹកស៊ីកំសាន្តសប្បាយដោយមានការចាក់ធុងបាសលឺៗហើយនៅវេលាយប់រំលងអាធ្រាត្រទៅហើយនៅតែមិនព្រមឈប់ទៀតជាហេតុបង្កសម្លេងរំខានយ៉ាងខ្លាំង សមាជិកបន្តថាបន្ទាប់ពីទទួលបានអាការិកាពីប្រពន្ធជាបរតភ្លាមភ្លាមទើបកំពុងសមាជិកចុះទៅដល់ទីតាំងកើតហេតុភ្លាមភ្លាមនិងបានស្នើសុំឲ្យក្រុមអ្នកផឹកទាំងនោះបញ្ឈប់ការចាក់ធុងបាសដែលជាការរំខានដល់អ្នកជិតខាងទៀតផងបន្ទាប់មកសមាជិកក៏ជិះម៉ូតូពីទីនោះដើម្បីបន្តការជិះល្បាតនៅក្នុងមូលដ្ឋានជាបន្តទៀតសមាជិកបន្តទៀតថាមួយសន្ទុះក្រោយមកក៏មានប្រជាពលរដ្ឋ ទូរស័ព្ទរាយការណ៍ទៅសមាជិកម្ដងទៀតថាក្រុមអ្នកផឹកទាំងនោះនៅតែបន្តចាក់បាសលឺៗរំខានមិនឈប់មិនឈរសោះសមាជិកក៏ចុះទៅលើកទី2និងបានស្នើសុំទៅដល់ពួកគេជាលើកទី2តែក្រុមអ្នកផឹកទាំងនោះបែរជាផ្កើននិងបានស្ដីបន្ទោសជាប្រមាថទៅដល់សមាជិកថាផឹកស៊ីតិចតួចមិនបាននិងបានអួតខ្លួនឯងថាជាថ្នាក់លើនិងមានខ្សែធំធំណាស់បាទ បន្ថែមទាំងមិនស្ដាប់សមាជិកក្រុមទាំងស្រីលោឡាផ្អើលគេឯងទាំងកណ្ដាលត្រីទៅសមាជិកធ្វើការខាត់ខ្លួនអ្នកផឹកទាំងនោះភ្លាមៗតែម្ដងបច្ចុប្បន្នក្រុមអ្នកផឹកទាំង5នាក់នៅក្នុងនោះមានស្រី1នាក់ត្រូវបានសមាជិកនាំខ្លួនទៅកាន់ប៉ុស្តិ៍នគរបាលរដ្ឋបាលភ្នំពេញថ្មីដើម្បីចាត់វិធានការទៅតាមនីតិវិធីច្បាប់បាទនេះគឺជាព័ត៌មានមួយដែលខ្ញុំបានធ្វើការដកស្រង់ចេញពីកាសែតកាសនិភាព បាទដែលពាក់ព័ន្ធជាមួយនឹងមនុស្សប្រុសស្រីចំនួន5នាក់ដែលបានបាទបង្កការរំខានដោយមានការជួបជុំផឹកស៊ីជាងទៅបាទបង្ករំខានដល់ជីវិតខាងបាទដោយគាត់ចាក់បាសលឺលឺណាបាទអញ្ចឹងយើងដឹងហើយថាការសប្បាយវាមានដែនកំណត់សម្រាប់តែមានកម្មវិធីផ្សេងៗក៏គេមានម៉ោងមានវេលាគេដែរបាទគឺម៉ោង11នេះគឺជាបាទដែនសមាជិកនៃខារ៉ាភពភូមិឃុំសុវត្ថិភាពណាបាទអញ្ចឹងបងប្អូនធ្វើអ្វីមួយត្រូវតែចេះ ក្រែងចិត្តនៅទីនេះមកវាមានបញ្ហាបាទនឹងហើយព័ត៌មាននេះក៏សូមបញ្ចប់ពីត្រឹមនេះហើយអរគុណបងប្អូនដែលបានទស្សនាវីដេអូការស្ដាប់នៅព័ត៌មាននេះហើយខ្ញុំបាទនឹងដកស្រង់នៅព័ត៌មានថ្មីៗជាបន្តបន្តទៀតហើយបើសិនជាពេញចិត្តនឹងការផ្សាយព័ត៌មាននេះបាទកុំភ្លេចជួយចុច Subscribe ពីជួយជួយឆ្នៃរូបណ្ដឹងដើម្បីទទួលបាននៅព័ត៌មានក្តៅៗបន្ថែមទៀតបាទអរគុណច្រើនវាលា